សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាការពិតនៅក្រៅវាំងននខ្មៅរបស់ខ្ញុំមិនទាន់ត្រូវបានបង្ហាញនៅលើទេបាទប្រិមិត្តរបស់យើងលោកពិតជាបានដឹងហើយថាប្រហែលថ្ងៃនេះអ្នកនាងខ្ញុំបាទធ្វើការ Live វីដេអូទាំងយំស្រស្រាក់ថានឹកស្ដាយស្រណោះខ្លាំងណាស់បាទចំពោះស្វាមីរបស់គាត់ដែលមានលួចមានស្រីនឹងទិញឡានទិញផ្ទះឲ្យស្រីទៅទៀតតែថ្មីថ្មីនេះបាទបែរជាលោកនាយចៃដរបានធ្វើការបង្ហាញថានាយស្រឡាញ់ប្រពន្ធនិងស្រឡាញ់គ្រួសារខ្លាំងណាស់ការយំសស្រាក់នេះគ្រាន់តែជាការសម្ដែងប្រិយមិត្តរបស់យើងលោកមានសង្ស័យដែរទេប្រសិនបើអ្នកទាំងពីរប្រកាសជាអត់មានរឿងអញ្ចឹងមែនតើគាត់ទុករហូតដល់មានអ្នកជេរស្វាមីរបស់គាត់រហូតដល់ពេលនេះអ្នកនាងខ្ញុំមិនទាន់ចេញវីដេអូធ្វើការបកស្រាយនៅឡើយទេហើយពួកយើងធ្លាប់តែឃើញអ្នកទាំងពីរមានក្តីស្នេហាស្អិតរមួតជាមួយនឹងគ្នាបាទការឡាយវីដេអូគឺតែងតែឡាយជាមួយនឹងគ្នាតែហេតុអ្វីពេលនេះការចេញមកឡាយបាទការចេញមកឡាយនឹងបកស្រាយរៀងខ្លួនយកត្រូវរៀងខ្លួនតើមូលហេតុអ្វីទៅតើនេះជាការសម្ដែងឬមួយជារឿងពិតសូមប្រិយមិត្តពិចារណាទាំងអស់គ្នាបាទប្រសិនបើជាការសម្ដែងគួរណាស់អ្នកនាងខ្ញុំធ្វើការ live វីដេអូជាមួយនឹងនាយចៃដរទើបត្រឹមត្រូវប៉ុន្តែហេតុអ្វីបានជានាយចៃដរធ្វើការ live តែឯងហើយ live តែឯងនោះមានបាទមានរឿងដូចថាខឹងសម្បាជាមួយនឹងប្រពន្ធទៅទៀតបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរអំពីព័ត៌មានមួយនេះសូមមេត្តាជួយ subscribe និង likeSubscribe ឲ្យហើយ complete ចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗមុនគេបន្ថែមទៀតអំពី Channel ខ្ញុំបាទដោយដែលមហាជនបានដឹងរួចមកហើយថាតារាកំប្លែងអ្នកនាងស្រីសូកាណាហៅខ្ញុំថ្មីៗនេះបានចេញនៅវីដេអូឃ្លីបភ្ញាក់ផ្អើលមួយដោយនិយាយបកអាក្រាតលើទង្វើអវិជ្ជមានរបស់ស្វាមីដែលលួចលាក់ចិញ្ចឹមស្រីស្នេហ៍រហូតដល់ទិញផ្ទះឲ្យរស់នៅនិងហៅប្រពន្ធពេញមាត់ទៀតផងការទម្លាយឲ្យដឹងដំណឹងរសើបមួយនេះបានធ្វើឲ្យមហាជនជាច្រើននៅតែបន្តមានការងឿងឆ្ងល់រឿងរ៉ាវនេះជាការពិតដូចអ្នកនាងខ្ញុំលើកឡើងដែរឬទេប៉ុន្តែចម្លើយរហូតមកដល់ពេលនេះមិនទាន់មានតម្រុយនៅឡើយទេព្រោះអ្នកនាងខ្ញុំនៅតែបន្តបិទបាំងវាំងននខ្មៅងងឹតមួយនេះមិនឲ្យអ្នកណាដឹងប៉ុណ្ណោះនាងនៅតែបន្តបាទបញ្ចេញសារផ្លែកផ្លែកពីអារម្មណ៍របស់ខ្លួនជាស្ដែងកាលពីប៉ុន្មាននាទីមុននេះតារាសម្ដែងអ្នកនាងខ្ញុំបានបង្ហោះនៅលើគេហទំព័រ Facebook របស់អ្នកនាងខ្លួនឯងថាលុយមនុស្សហ៊ានធ្វើគ្រប់យ៉ាងរហូតដល់លែងខ្លាចបំបាបគុណនឹងទោសមិនអីទេមានលុយហើយបន្តិចទៀតអ្នកនឹងមានគ្រប់យ៉ាងបន្តទៀតនៅថ្ងៃណាមួយអ្នកនឹងស្ដាយក្រោយអ្វីដែលអ្នកបាននិយាយមិញនេះយើងគ្មានតម្លៃស្មើលុយរឿងមុំជាងនេះបន្តិចណាបាទភ្លេចហើយថានៅមានកូនតស៊ូឲ្យតម្លៃខ្លួនឯងឲ្យបានច្រើនជាងនេះចេះឈឺហើយត្រូវចាំកុំចិត្តទន់ឆាប់ភ្លេចពេកចងល់មួយនេះកាន់តែធ្វើឲ្យទស្សនិកជនជាច្រើនបង្ហាញនូវការសង្ស័យយ៉ាងខ្លាំងឡើងខ្លាំងឡើងចំពោះតារាកំប្លែងអ្នកនាងខ្ញុំគណៈពេលដែលនាយកៃដោបាទបាទសុំទោសគណៈពេលដែលនាយពេកមីដែលត្រូវជាដៃគូកំប្លែងមុននេះបន្តិចបាននិយាយថាអ្នកនាងខ្ញុំអើយរឿងប្តីប្រពន្ធខ្លួនឯងមកហែកហួរជាសាធារណៈអញ្ចឹងចុះថ្ងៃក្រោយត្រូវគ្នាវិញតើធ្វើយ៉ាងម៉េចបាទសូមបញ្ជាក់កន្លែងនេះបន្តិចប្រិយមិត្តរបស់យើងលោកមានសង្ស័យដែរទេប្រសិនបាទបាទប្រសិនបាទអ្នកនាងខ្ញុំគ្រាន់តែជាការសម្ដែងហេតុអ្វីនាយពេកមីធ្វើការចេញបង្ហោះសារព្រមព្រំគ្នាធ្វើឲ្យយើងកាន់តែសង្ស័យបន្តទៀតបាទដូចជាអ្នកនាងខ្ញុំធ្វើអញ្ចឹងធ្វើឲ្យបាទប្រពន្ធរបស់ខ្ញុំសំលៀងកបិតចាំបាទនេះជារឿងមួយរបស់នាយពេកមីបាទមួយទៀតស្រាប់តែពីម្សិលមិញនាយពេកមីធ្វើការបង្ហោះសារបន្តទៀតបាទបើយករឿងប្តីប្រពន្ធខ្លួនឯងមកហែហួរបែបនេះវាជាបាទជារឿងសាមកជាសាធារណៈអញ្ចឹងចុះថ្ងៃក្រោយត្រូវគ្នាវិញតាធ្វើមុខយ៉ាងម៉េចនេះប្រិយមិត្តយើងត្រូវតែពិចារណាឲ្យបានពូបាទព្រោះជារឿងគេប៉ុន្តែនេះជាការបាទពិចារណាដោយភាពវៃឆ្លាតប្រសិនបាទ
កន្លែងនេះសូមប្រសិនបើរឿងនេះគ្រាន់តែជាការសម្ដែងប្រហែលជាដៃគូសម្ដែងរបស់អ្នកនាងខ្ញុំគឺនាយពេកមីមិនចេញវីដេអូឃ្លីបបាទមិនចេញសារទួនទួនគ្នាយ៉ាងនេះនោះទេហើយទៀតសោតនៃការបង្ហោះសាររបស់នាយកៃដបាទគឺមិនឃើញមានអ្នកនាងខ្ញុំនៅជាមួយនោះឡើយនេះគ្រាន់តែជាការបញ្ជាក់កុំឲ្យមហាជនជេរឬយ៉ាងណាបាទ យើងសង្ឃឹមថាវាងនូនខ្មៅនឹងបើកនៅពេលឆាប់ៗនេះបាទសូមបញ្ជាក់ថាតារាសម្ដែងអ្នកនាងខ្ញុំកាលពីពេលថ្មីៗនេះបានបញ្ចេញវីដេអូមួយគួរឲ្យខ្ញាក់ផ្អើលដោយនិយាយរៀបរាប់ថានិយាយតាមត្រង់ទៅថ្ងៃនេះថ្ងៃស្អែកខ្ញុំខ្ពើមប្តីខ្ពើមរអាមប្តីរបស់ខ្ញុំណាគឺខ្ពើមរហូតដល់ថ្នាក់មិនចូលគេងជាមួយគ្នាឡើយ ព្រោះខ្ញុំដឹងតែគាត់មានស្រីនៅខាងក្រៅទៅប្រឡាក់ប្រឡូកជាមួយនឹងស្រីញីនៅខាងក្រៅខ្ញុំខ្ពើមហ្មងបាទនាងបានបន្តទៀតថាបើគ្រាន់តែចូលខារ៉ាអូខេផឹកស៊ីអោបថើបធម្មតាខ្ញុំអត់ខកទេទៅចុះតែនេះគឺជាលក្ខណៈចិញ្ចឹមរាប់ខែរាប់ឆ្នាំទៅហើយជួលផ្ទះឲ្យនៅឲ្យលុយចាយកន្លែងសុបាយជួបជុំមិត្តភក្តិនាំទៅហើយហៅប្រពន្ធពេញពេញមាត់ខ្ញុំឈឺចាប់ណាស់ ពេលនេះខ្ញុំគិតថាខ្ញុំលែងគ្នាតែចិត្តមួយអាណិតកូនមួយទៀតខ្មាស់គេ សូមប្រិយមិត្តអ្នកស្ដាប់មិចាបាទមេត្តាវិចារណាតាមការគួរថារឿងនេះគឺជាការសម្ដែងឬជាការពិតប៉ុន្តែវាងនូនខ្មៅនៅតែបិទបាំងនៅឡើយប្រសិនបាទរឿងនេះគ្រាន់តែជាការសម្ដែងប្រកាសណាស់អ្នកនាងខ្ញុំនឹងធ្វើការបកស្រាយភ្លាមៗតាមពីថ្ងៃដំបូងម្ល៉េះដើម្បីបញ្ជាក់ថាកុំឲ្យមហាជនធ្វើការបាទតិចទៀនស្វាមីក៏ដូចជាជេរមកលើស្វាមីរបស់ខ្លួនប៉ុន្តែរហូតមកដល់ពេលនេះថ្ងៃនេះបាទមកដល់ពេលនេះថ្ងៃនេះមិនទាន់ម